When Life Gives You Tangerine រឿងភាគកូរ៉េថ្មីដែលនាំទស្សនិកជនស្រក់ទឹកភ្នែកដឹកដល់ឪពុកម្ដាយរបស់ខ្លួនសំណែនាំអូឡាតេថ្មីរសជាតិទឹកដោះគោលាយផ្លែស្ទ្រូប៊េរីឆ្ងាញ់នៅថ្ងៃទី7 ខែមិនិនាកន្លងទៅនេះភាពយន្តភាគថ្មីពី Netflix រឿង When Life Gives You Tangerine កំពុងទាក់ទាញចំណាប់អារម្មណ៍របស់ទស្សនិកជនក្រោយសាច់រឿងអាចធ្វើឲ្យអ្នកទស្សនានឹកគិតទៅដល់ឪពុកម្ដាយរបស់ខ្លួនត្បិតទើបតែចេញបាន4ភាគក្តីរឿង When Life Gives You Tangerine កំពុងទទួលបានការគាំទ្រយ៉ាងខ្លាំងមិនថានៅក្នុងចំណោមទស្សនិកជនពីប្រទេសកូរ៉េខាងត្បូងនិងទស្សនិកជនពីជុំវិញពិភពលោកនោះទេដោយមិនប្រមាណថ្ងៃក្រោយរឿងនេះចេញគេហទំព័រ Flex Patrol បានកត់ត្រាថាភាពយន្តភាគថ្មីដែលមាន IU និង Park Bo-gum បានមកចូលរួមសម្ដែងនេះបានឈរជើងនៅក្នុងចំណាត់ថ្នាក់លេខ1នៅក្នុងប្រទេសចំនួន10រួចទៅហើយរួមមានប្រទេសកូរ៉េខាងត្បូងសិង្ហបុរីនិងទីក្រុងហុងកុងជាដើមបន្ថែមពីនេះទៀតរឿងដដែលនេះក៏ជាកម្មវិធីទូរទស្សន៍ដែលទទួលបានប្រជាប្រិយភាពលំដាប់ថ្នាក់លេខ6នៅលើពិភពលោកផងដែរជាក់ស្ដែងភាពយន្តដែលមានសរុប16ភាគមួយនេះមានសាច់រឿងផ្ដោតសំខាន់ទៅលើជីវិតរបស់ស្ត្រីនៅក្នុង3ជំនាន់ផ្សេងគ្នាពោលគឺជីវិតរបស់អេសុនដែលសម្ដែងដោយ IU រួមគ្នាជាមួយនឹងជីវិតរបស់តួអង្គម្ដាយនិងកូនស្រីរបស់អេសុនដែលរៀបរាប់ពីប្រជាជនកូរ៉េខាងត្បូងនៅក្នុងរយៈពេល65ឆ្នាំរាប់ចាប់តាំងពីទសវត្សរ៍ឆ្នាំ1960មកទល់នឹងពេលបច្ចុប្បន្នរឿងនេះបានបង្ហាញអំពីការស៊ូទ្រាំរបស់ឪពុកម្ដាយបន្ទាប់ពីភ្លើងសង្គ្រាមកូរ៉េកំឡុងឆ្នាំ1950ដល់1953បានបញ្ចប់ជាមួយនឹងក្តីសង្ឃឹមចង់ឲ្យកូនៗមានជីវិតដែលប្រសើរជាងមុនជាពិសេសគឺបង្ហាញអំពីជីវិតរបស់ស្ត្រីដែលត្រូវលះបង់ខ្លាំងតាំងពីវ័យក្មេងហើយនៅពេលពេញវ័យក៏ត្រូវបន្តអត់ធ្មត់ជាមួយនឹងជីវិតក្រោយអាពាហ៍ពិពាហ៍ផងដែរយើងទៅតាមសារព័ត៌មាន Korea Times បន្ទាប់ពីទស្សនារឿង When Life Gives You Tangerine ទស្សនិកជនមួយចំនួនបានផ្សារភ្ជាប់សាច់រឿងនេះទៅនឹងគ្រួសាររបស់ខ្លួនក៏ដូចជាបានចែករំលែកអំពីអារម្មណ៍ផ្ទាល់ខ្លួននៅលើអ៊ីនធឺណិតផងដែរជាក់ស្ដែងអ្នកប្រើប្រាស់បណ្ដាញសង្គមទំនាក់ទំនងជាច្រើនរូបបាននិយាយដូចគ្នាថាភាពយន្តមួយនេះបានធ្វើឲ្យខ្លួនយំព្រោះនឹកគិតទៅដល់ឪពុកម្ដាយរបស់ខ្លួនស្របពេលដែលអ្នកខ្លះទៀតបានយល់ឃើញអំពីជីវិតដ៏លំបាករបស់មនុស្សស្រីនាសម័យមុនជាការពិតមតិរបស់ទស្សនិកជនគឺសមស្របទៅនឹងចំណងជើងរឿង When Life Gives You Tangerine ដែលអ្នកនិពន្ធអឹមសាំងឈុនបានបកស្រាយចំណងជើងនេះពីឃ្លាមួយរបស់គ្រាមភាសានៅលើកោះជេជូដែលមានន័យថាអ្នកខិតខំធ្វើការយ៉ាងខ្លាំងទន្ទឹមគ្នានេះវាក៏ដូចគ្នាទៅនឹងសម្ដីរបស់អ្នកដឹកនាំរឿងគឹមវុនសឹកដែលចង់ឲ្យទស្សនិកជនស្ញប់ស្ញែងអំពីជីវិតឪពុកម្ដាយរបស់ខ្លួនផងដែរយ៉ាងណាមិញនេះមិនមែនជារឿងកូរ៉េខាងត្បូងទី1នោះទេដែលបាននិយាយអំពីជីវិតក្រោយភ្លើងសង្គ្រាមក៏ប៉ុន្តែ When Life Gives You Tangerine មានលក្ខណៈពិសេសខុសគេដែលអាចធ្វើឲ្យទស្សនិកជនមានអារម្មណ៍ជ្រួតជ្រាបបានជាក់ស្ដែងភាពយន្តប្រភេទនេះដូចជា Chief Detective 1958 និង Uncle Sam Six ជារឿងដែលផ្ដោតទៅលើមនុស្សដែលមានឋានៈមានកេរ្តិ៍ឈ្មោះនិងតាក់ទងអំពីភាពចលាចលផ្នែកនយោបាយខណៈដែល When Life Gives You Tangerine មានសាច់រឿងពីការប្រើប្រាស់ជីវិតប្រចាំថ្ងៃរបស់ឪពុកម្ដាយនិងកូនដែលជាជនសាមញ្ញនៅលើកោះជេជូលោកគឹមហ៊ុនស៊ីកសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រសង្គមនៅសាកលវិទ្យាល័យចុងវុនបាននិយាយថាខុសប្លែកពីរឿង Uncle Sam Six ដែលមានសាច់រឿងស៊ីជម្រៅស្មុគស្មាញនិងផ្ដោតទៅលើភាពជាបុរសរឿង When Life Gives You Tangerine បានបង្ហាញអំពីភាពកក់ក្ដៅនៅក្នុងគ្រួសារដែលមនុស្សគ្រប់ចំនួនអាចទទួលយកបានបន្ថែមពីនេះលោកយុនសុកជីនសាស្ត្រាចារ្យផ្នែកអក្សរសាស្ត្រកូរ៉េនៅសាកលវិទ្យាល័យជាតិឆុងណាំបាននិយាយថារឿងភាគថ្មីៗជាច្រើននិយមនិយាយអំពីរឿងរ៉ាវរបស់គ្រួសារអ្នកមានដែលឃ្លាតចាកឆ្ងាយពីការពិតនៃជីវិតរបស់មនុស្សសាមញ្ញស្នាដៃនិពន្ធរបស់អ៊ីមសាំងឈុនមានភាពរស់រវើកព្រោះតែមានការលាយបញ្ចូលគ្នារវាងការច្នៃប្រឌិតនិងរំលេចអំពីបញ្ហាប្រឈមនៅក្នុងជីវិតពិតតាមរយៈសាច់រឿងដែលទស្សនិកជនអាចផ្សារភ្ជាប់ទៅនឹងជីវិតរបស់ខ្លួនឯងបានសំណែនាំអូឡាតេថ្មីរសជាតិទឹកដោះគោលាយផ្លែស្ទ្រូប៊េរីឆ្ងាញ់